លោកអ្នកនាងជាទីមេត្រីល្បីពេកសំបីតែជនជាតិអាមេរិកក៏មកមើលដែរហើយតារាល្បីៗជាច្រើនក៏នាំគ្នាមកមើលផ្ទះយន្តហោះថតបង្ហោះប្រងព្រៀនគូរំលឹកឡើងវិញបន្តិចផងដែរថាកាលពីថ្ងៃទី24ខែមករា2023ទើបកន្លងផុតទៅថ្មីៗនេះមហាជនបន្តិចអ្នកទេបានប្រើប្រាស់បណ្ដាញសង្គម Facebook ផ្ទុះការចាប់អារម្មណ៍ខ្លាំងទៅលើម៉ូតផ្ទះបុរសម្នាក់គឺមានរូបរាងជាយន្តហោះហើយបង្កជាការភ្ញាក់ផ្អើលនិងចាប់អារម្មណ៍យ៉ាងខ្លាំងផងដែររឿងនេះធ្វើឲ្យម្នាក់ៗសម្ដែងក្តីពេញចិត្តយ៉ាងខ្លាំងចំពោះគំនិតច្នៃប្រឌិតដ៏ប្លែកមួយនេះហើយក៏មានសារព័ត៌មានល្បីៗនៅក្នុងស្រុកនាំគ្នាចុះផ្សាយប្រងព្រឹត្តមិនត្រឹមតែប៉ុណ្ណោះក៏មានតារាល្បីៗជាច្រើននាំគ្នាទៅដល់ផ្ទះបុរសម្នាក់នោះថែមទៀតដើម្បីថតរូបរាងខាងក្នុងនិងខាងក្រៅជូនแฟนๆមិនត្រឹមតែប៉ុណ្ណោះសូម្បីតែជនជាតិអាមេរិកក៏មានការភ្ញាក់ផ្អើលហើយក៏មកមើលផ្ទាល់ថែមទៀតផងតារាល្បីៗដែលបានទៅឃើញផ្ទាល់ភ្នែកមានដូចជានាយកណ្ដោលោកសាវិនហ្វីលីមរេនីដារ៉ានិងតារាមួយចំនួនទៀតផងដែរដែលមិនអាចរៀបរាប់អស់ពេលទៅដល់តារាសម្ដែងសាវិនហ្វីលីមបានប្រាប់បន្ថែមថាមកមើលផ្ទះយន្តហោះក្បែរផ្ទះក្នុងក្រុងសៀមរាបខ្ញុំបានបរិច្ចាគអណ្ដូងទឹកស្អាតមួយដល់បុរសពោះម៉ាយម្នាក់នេះកាលពីខែមេសាឆ្នាំ2022ដែលអញបង្កលទ្ធភាពឲ្យគាត់អាចប្រើទឹកលាយស៊ីម៉ងសង់ផ្ទះនេះបានដោយជោគជ័យតារាប្រុសរូបនេះថាទឹកគឺជាជីវិតម្ចាស់ផ្ទះយន្តហោះនិយាយថាបើគ្មានអណ្ដូងទឹកស្អាតដែលខ្ញុំបរិច្ចាគឲ្យទេគាត់ក៏មិនអាចសម្រេចក្តីសុបិននេះបានដែរបុរសម្ចាស់ផ្ទះយន្តហោះបានប្រាប់ថាខ្ញុំឈ្មោះច្រៃពៅរស់នៅភូមិភ្នៅសង្កាត់សំបួរក្រុងសៀមរាបនៅជិតប្រលានយន្តហោះអញ្ចឹងយន្តហោះចេះតែហោះរំលងអញ្ចឹងខ្ញុំជារៀងរាល់ថ្ងៃខ្ញុំមើលហើយស្រមៃថាចង់ជិះយន្តហោះដល់ពេលអញ្ចឹងចង់ជិះយន្តហោះតែអត់លុយជិះណាមួយមិនដឹងថាជិះទៅណាយើងក៏មិនដឹងទៅធ្វើអីអាជីពចាស់របស់ខ្ញុំក៏ជាអ្នកកសាងតាំងពីឆ្នាំ1993ខ្ញុំធ្វើផ្ទះឲ្យតែគេមុនដំបូងធ្វើការឲ្យគេមួយថ្ងៃតែ3000រៀលធ្វើរហូតតមកដល់ពេលយើងធ្វើទៅយើងក៏ខ្លាយជាជាងម៉ៅកាហើយខ្ញុំគិតថាម៉ូតផ្ទះមានច្រើនម៉ូតធ្វើឲ្យគេក៏មានច្រើនម៉ូតអញ្ចឹងខ្ញុំគិតថាខ្ញុំចង់ធ្វើផ្ទះយន្តហោះមួយដើម្បីសម្រេចក្តីស្រមៃរបស់ខ្ញុំចានេះគឺជារូបភាពមួយចំនួនដែលមានតារាល្បីៗហើយក៏ជនជាតិអាមេរិកាំងទៅមើលផ្ទះយន្តហោះដែលលោកពូម្នាក់បានសាងសង់ក្តីស្រមៃរបស់គាត់គឺបានក្លាយជាការពិតមែនគាត់ចង់ជិះយន្តហោះចង់កេងនៅលើយន្តហោះហើយពេលនេះបានសម្រេចដោយបំណងប្រាថ្នាថែមទាំងតាក់ភ្នែកអ្នកទេសចរជាច្រើនថែមទៀតនិងមានអ្នកទៅទស្សនាដល់កន្លែងគាត់ផ្ទាល់ថែមទៀតជាច្រើនចាអរគុណច្រើនប្រិមិត្តទាំងអស់គ្នាតកតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច Subscribe និងរូបកណ្ដឹងដើម្បីទទួលបាននូវព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា